អាយ៉ាចិនបានប្រកាសសារជាថ្មីថាខ្លួនបានត្រៀមរួចហើយក្នុងការដណ្ដើមយកកោះតៃវ៉ាន់មកវិញប្រតិជនបានចេញការគម្រាមថ្មីបំផុតរបស់ខ្លួនចំពោះតៃវ៉ាន់ដោយប្រមាណថាខ្លួនបានត្រៀមរួចហើយក្នុងការប្រាល់គ្រប់មធ្យោបាយចាំបាច់ដើម្បីដណ្ដើមយកកោះនេះមកវិញឯកាគរដ្ឋទូតថ្មីរបស់ទីក្រុងបេកាំង ប្រចាំនៅប្រទេសអូស្ត្រាលីលោកសាវឈិនមិនបានច្រានចោលការប្រើប្រាស់កម្លាំងឡើយបន្តពីដំណើរទស្សនកិច្ចកាលពីសប្តាហ៍មុនដោយអ្នកនយោបាយជាន់ខ្ពស់អាមេរិកលោកស្រី Nancy Pelosi បានចម្រុចឲ្យមានភាពតានតឹងបន្ថែមទៀតហើយនាំឲ្យចិនធ្វើសមយុទ្ធបាញ់គ្រាប់ពិតធំបំផុតមិនធ្លាប់មាននៅជុំវិញកោះតៃវ៉ាន់បន្តពីសមយុទ្ធយោធារយៈពេល6ថ្ងៃលោកស៊ីឈិនបាននិយាយថា យើងមិនអាចច្រានចោលជម្រើសក្នុងការປັບປຸງມະໂចុបាយផ្សេងទៀតនោះទេដូច្នេះនៅពេលចាំបាច់នៅពេលដែលមានការបង្ខិតបង្ខំយើងត្រៀមខ្លួនរួចជាស្រេចក្នុងការປັບປຸງក្របមະໂចុបាយដែលចាំបាច់តាមមានໃນយ៉ាងណាចំពោះມະໂចុបាយចាំបាច់អ្នកស័ក្តិសមៃមើលបេសកជនរូបនេះបានអះអាងទៀតថាចិនបានអត់ធ្មត់ខ្លាំងណាស់ខណៈពេលរងចាំការបង្រួបបង្រួមដោយសន្តិវិធីប្រជាជនភាគច្រើននៅតៃវ៉ាន់ជឿថា ពួកគេជាជនជាចិនហើយសមនឹងនិយាយអំពីអនាគតរបស់ពួកគេ thway បានអ្នកខ្លះប្រឆាំងយ៉ាងដាច់អហង្ការចំពោះការបង្រួបបង្រួមនេះក៏ដោយដោយលោកសិក្ដីថ្លែងការខ្លាំងៗដែលចេញពីការយោលនៃកិច្ចការតៃវ៉ាន់របស់ប្រទេសចិនបានបដិសេធក្នុងការច្រានចោលការប្រើប្រាស់កម្លាំងផងដែរសិក្ដីថ្លែងការនោះបានបន្តថាមិនធ្លាប់មានពីមុនមកទេពេលនេះយើងនៅកាន់តែចិត្តកាន់តែជឿជាក់ នឹងមានសមត្ថភាពដើម្បីសម្ដែងបាននៅគោលដៅនៃការស្ដារជាតិឡើងវិញចាប់តាំងពីថ្ងៃប្រហ័សសប្ដាហ៍មុនមកប្រទេសចិនបានបញ្ជូននាវានិងយន្តហោះឆ្លងកាត់ខ្សែបន្ទាត់មិនផ្លូវការដែលពុះចែកឆ្នេរសមុទ្រឲ្យមីស៊ីលបានហោះពីលើទីក្រុងតៃប៉ិនិងចោលទៅក្នុងដែនទឹកជុំវិញកោះតៃវ៉ាន់ Taiwan ក៏បានធ្វើសមយុទ្ធកំភ្លើងធំផង់ដែរការពីថ្ងៃអังกฤษដែលក្លែងធ្វើជាការការពីប្រឆាំងទៅនឹងការវិយប្រហារលើខ្លួនខណៈមេដឹកនាំរបស់ខ្លួនបានផ្ដិញញាថាពួកគេមិនភ័យខ្លាចមហាអំណាចចិត្តខាងរបស់ពួកគេសုံបីតែបន្តិចប្រហែលជាទីមេត្រីតើសង្គ្រាមរវាងប្រទេសជិននិងកោះ Taiwan អាចកើតឡើងដែរឬទេបន្ទាប់ពីការមកទស្សនកិច្ចរបស់ប្រធានសភាអាមេរិកលោកស្រី Nancy Pelosi ហើយនៅពេលថ្មីៗនេះ ការធ្វើសន្យាយុទ្ធរបស់ប្រទេសចិនត្រូវបានបញ្ចប់ដោយជោគជ័យហើយថ្មីៗនេះចិនក៏ប្រកាសប្រមានជាថ្មីថាខ្លួនបានត្រៀមរួចហើយក្នុងការដណ្ដើមយកកោះតៃវ៉ាន់ត្រឡប់មកវិញ